រលានយន្តហោះអន្តរជាតិដារាសាកខេតកោះកុងតម្លៃជាង200លានដុល្លារនឹងបញ្ចប់ការសាងសង់ដំណាក់កាលទី1នៅចុងឆ្នាំនេះរលានយន្តហោះអន្តរជាតិដារាសាកខេតកោះកុងដែលវិនិយោគដោយក្រុមហ៊ុន Union Development Group Co. Ltd តម្លៃជាង200លានដុល្លារអាមេរិកនឹងបញ្ចប់ការសាងសង់ដំណាក់កាលទី1 ក្នុងចុងឆ្នាំ2026ខាងមុខនេះនេះបើយោងតាមលទ្ធផលនៃជំនួបពិភាក្សាការងារជាមួយលោកឧត្តមសេនីយ៍បណ្ឌិតម៉ៅហាវណ្ណាលរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលនិងលោកលីតៅប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Union Development អភិវឌ្ឍអាកាសយានដ្ឋានអន្តរជាតិដារាសាកខេត្តកោះកុងនាថ្ងៃទី 26 ខែសីហាឆ្នាំ2020នេះ លោកលីតៅប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Union Development បានរាយការណ៍អំពីវឌ្ឍនភាពការងារសាងសង់អាកាសយានដ្ឋានអន្តរជាតិបានប្រព្រឹត្តទៅតាមផែនការនិងស្នើសុំគាំទ្រពីឯកឧត្តមរដ្ឋមន្ត្រីបន្តជួយដល់គម្រោងសាងសង់បន្ថែមទៀតលើកពីនេះទៀតលោកលីបានកោតសរសើរចំពោះរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលដែលគាំទ្រដល់គម្រោងសាងសង់កន្លងមកនិងចុងឆ្នាំអាកាសយានដ្ឋានដារាសា នឹងបញ្ចប់ការសាងសង់នៅដំណាក់កាលទី1លោកបណ្ឌិតម៉ៅហាវណ្ណាលរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបានអបអរសាទរចំពោះក្រុមហ៊ុនដែលបានបញ្ចប់ការសាងសង់តាមផែនការនិងបន្តគាំទ្រសហការជាមួយក្រុមហ៊ុនធ្វើយ៉ាងណាឲ្យការសាងសង់បញ្ចប់ដោយភាពជោគជ័យក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសកម្ពុជាជំរុញកំណើនសេដ្ឋកិច្ចនិងទាក់ទាញភ្ញៀវទេសចរ ក្រុមហ៊ុន Union Development បានសម្រេចបោះទុនវិនិយោគសរុបចំនួន200លានដុល្លារសាងសង់ប្រលានយន្តហោះនេះរួមមានការស្ថាបនាផ្លូវសម្រាប់យន្តហោះរត់ដែលមានប្រវែង 1,200ម៉ែត្រនិងទទឹង60ម៉ែត្រនិងស្ថានីយអ្នកដំណើរឲ្យក្រោយការសាងសង់រួចអាកាសយានដ្ឋានអន្តរជាតិដារាសាកនឹងអនុញ្ញាតឲ្យយន្តហោះធុនយក្សប្រភេទ Boeing 777 និង Airbus A340 អាចចុះចតបានក្រុមហ៊ុនចិន Union Development Group Co. Ltd បានចុះកិច្ចសន្យាជាមួយរាជរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី 9 ខែឧសភាឆ្នាំ2008ដើម្បីធ្វើការអភិវឌ្ឍគម្រោងដារាសាកលើផ្ទៃដីសរុបទំហំ 36,000 ហិកតា កិត្តមុខតុលបច្ចុប្បន្នក្រុមហ៊ុនបានកំពុងសម្រុកអនុវត្តគម្រោងទៅតាមផែនការដោយបានបណ្ដាក់ទុនវិនិយោគជាង 1,500 លានដុល្លារលើការសាងសង់អគារនិងហេដ្ឋារចនាសម្ព័ន្ធចាំបាច់មួយចំនួនដូចជាប្រព័ន្ធគមនាគមន៍ក្លឹបវាយកូនហ្គោលប្រលានយន្តហោះកំពង់ផែទឹកជ្រៅអន្តរជាតិសួនលំអបណ្ដាញទឹកស្អាតនិងប្រព័ន្ធអគ្គិសនីជាដើម។